សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃមុនយើងបានរៀនតកតនឹងកម្រងតែងរបស់វារួចអស់ហើយតែថ្ងៃនេះយើងមកស្គាល់ពីសំណួរពាក្យមួយចំនួនដែលប្រើប្រាស់នៅក្នុងការសរសេរតែងសេចក្តីរបស់យើងណាហើយនៅត្រង់ចំណុចនេះលោកគ្រូបានបែងចែកទៅតាមផ្នែកតូចៗឲ្យបាទដើម្បីឲ្យយើងយកទៅប្រើប្រាស់ទៅឆាប់បានងាយស្រួលក្នុងការប្រើប្រាស់ចឹងសំណួរពាក្យប្រើទៅតាមចំណុចនៃកម្រងតែងនេះតួយ៉ាងយើងឃើញចំណុចទី1តទៅនឹងសេចក្តីផ្ដើមតទៅនឹងសេចក្តីផ្ដើមនេះគឺយើងអាចធ្វើវាបានច្រើនបែបច្រើនយ៉ាងបាទអាចធ្វើវាបានច្រើនបែបច្រើនយ៉ាងទៅតាមប្រភេទនៃប្រធានតែងសេចក្តីទៅតាមបែបបទនៃប្រធានតែងសេចក្តីរបស់យើងទៅតាមគោលគំនិតរបស់ប្រធានតែងសេចក្តីយ៉ាងចឹងទៅចឹងនៅក្នុងចំណុចនេះលោកគ្រូគ្រាន់តែបង្ហាញថាវាមានចំណុចពាក្យណាបាទមានពាក្យមួយចំនួនដែលយើងអាចយកទៅប្រើប្រាស់យកពាក្យទាំងអស់ហ្នឹងយកទៅចាប់ផ្ដើមសរសេរអ្នកខ្លះគឺគាត់រត់នឹកពាក្យថាអត់ដឹងយកពាក្យអីយកមកផ្ដើមណាអត់ដឹងយកពាក្យអីយកទៅសរសេរអញ្ចឹងគាត់អាចមើលជានេះជាគំរូទៅហើយយកទៅប្រើប្រាស់ទៅប៉ុន្តែមិនមែនបានន័យថាគ្រប់ប្រធានតែងសេចក្តីសុទ្ធសឹងទៅប្រើតាមនឹងទាំងអស់គឺអត់ទេអញ្ចឹងទូយ៉ាងលំនាំបញ្ហាមួយនេះណាលំនាំបញ្ហាមួយនេះយើងឃើញថាទី1គេឲ្យគំរូយើងថានៅក្នុងការរស់នៅរបស់មនុស្សក្នុងសង្គមតើប្រធានបែបណាដែលយើងអាចយកពាក្យកន្លឹះបែបនេះយកទៅធ្វើជាចំណុចនៃការចាប់ផ្ដើមសរសេរតែងសេចក្តីរបស់យើងទី2គេថាវណ្ណកម្មអក្សរសិល្ប៍បាទវណ្ណកម្មអក្សរសិល្ប៍ហ្នឹងមានន័យថាសំដៅទៅលើស្នាដៃអក្សរសិល្ប៍ហ្នឹងណាអញ្ចឹងតើយើងអាចយកវាទៅប្រើបានដោយរបៀបម៉េចហើយចំពោះប្រធានបែបម៉េចធម្មជាតិបានតាក់តែងឡើងតើធម្មជាតិបានតាក់តែងឡើងពីអ្វីអញ្ចឹងតើតែសេចក្តីបែបណាដែលចង់បង្ហាញពីធម្មជាតិណាបង្ហាញពីអ្វីដែលកើតឡើងដោយធម្មជាតិអញ្ចឹងយើងសង្កេតមើលទៅលើប្រធានទាំងអស់ហ្នឹងទៅយើងនឹងដឹងច្បាស់មួយទៀតមនុស្សគ្រប់រូបណាមនុស្សគ្រប់រូបអញ្ចឹងមនុស្សគ្រប់រូបមនុស្សយ៉ាងម៉េចបាទប្រធានបែបម៉េចដែលយើងអាចផ្ដើមតាក់ទងជាមួយនឹងពាក្យថាមនុស្សគ្រប់រូបនៅលើសកលលោកយើងនេះនៅលើសកលលោកយើងនេះតើយើងប្រើប្រាស់ប្រធានបែបណាទៅដែលតាក់ទងជាមួយនឹងពាក្យកន្លឹះនៅក្នុងការផ្ដើមសរសេរណាពាក្យបរោះខ្មែរពីមួយចំនួនទៅមួយចំនួនណានៅលើលោកសន្និវិសយើងនេះលើលោកសន្និវិសយើងនេះអញ្ចឹងចំណុចទាំងអស់នេះមិនមែនបានន័យថាឲ្យយើងដើរតាមទាំងស្រុងរឹងនៅហ្នឹងទេវាគ្រាន់តែជាពាក្យកន្លឹះជំនួយឲ្យយើងយកទៅចាប់ផ្ដើមសរសេរនៅត្រង់លំនាំបញ្ហាបាទនេះវាជាគ្រាន់តែជាជំនួយមួយផ្នែកតូចណាជាជំនួយផ្នែកតូចដើម្បីឲ្យបងប្អូនយកទៅសរសេរតួយ៉ាងដូចយើងរៀនប្រហែលថ្ងៃមុនអញ្ចឹងគឺសង្កេតឃើញថាបងប្អូនពិបាកនៅក្នុងការសរសេរណាអញ្ចឹងបងប្អូនអាចមើលទៅហើយបងប្អូនអាចទៅអានប្រធានតែងសេចក្តីផ្សេងជាច្រើនទៀតតើពាក្យដែលគេចាប់ផ្ដើមសរសេរនៅត្រង់លំនាំបញ្ហាហ្នឹងគេសរសេរបែបណាខ្លះគេនិយាយបែបណាខ្លះអញ្ចឹងបងប្អូនទៅមើលវាទៅអាហ្នឹងវាក៏ជាគន្លឹះមួយវាជាចំណែកមួយជួយឲ្យបងប្អូនធ្វើលំនាំបញ្ហាបានល្អដែរបាទបងប្អូនទៅមើលទៅថាប្រធានសុភាសិតគេចាប់ផ្ដើមដោយរបៀបម៉េចណាប្រធានតកតនឹងទស្សនៈទូទៅគេចាប់ផ្ដើមដោយរបៀបម៉េចប្រធានតកតជាមួយនឹងអក្សរសិល្ប៍គេចាប់ផ្ដើមដោយរបៀបម៉េចប្រធានតកតជាមួយនឹងសុភាសិតពាក្យស្លោកតើគេចាប់ផ្ដើមដោយរបៀបណាអញ្ចឹងបងប្អូនទៅមើលវាបងប្អូនទៅសង្កេតវាហ្នឹងបងប្អូនកត់ត្រាទុកបងប្អូនណូតទុកទៅវាជាចំណែកមួយជួយឲ្យបងប្អូនធ្វើលំនាំបញ្ហាបានដែរធ្វើបានយ៉ាងងាយស្រួលហើយបងប្អូនបន្ថែមបន្ថយបងប្អូនរិះរកធ្វើម៉េចសរសេរយ៉ាងណាទៅពាក់ព័ន្ធជាមួយនឹងប្រធានតែងសេចក្តីរបស់យើងទៅគឺជាការស្រេចបាទគឺជាការស្រេចអត់ពិបាកទេបាទចឹងលំនាំបញ្ហានេះលោកគ្រូគ្រាន់តែឲ្យគំរូបាទគ្រាន់តែឲ្យគំរូតិចតួចទៅឲ្យបងប្អូនយកទៅឆ្នៃយកទៅត្រេះរិះយកទៅគិតពិចារណាខ្លួនឯងទៅបាទហើយលោកគ្រូបញ្ជាក់ទៀតថាមិនមែនបានន័យថាចំណុចទាំងអស់នេះត្រូវតែដើរតាមទាំងអស់អញ្ចឹងទាំងស្រុងមិនមែនទេវាគ្រាន់តែជាជំនួយស្មារតីគ្រាន់តែជាជំនួយស្មារតីមួយជួយដល់បងប្អូនបាទហ្នឹងគឺតកតនឹងលំនាំបញ្ហាអញ្ចឹងយើងមើលតទៀតតកតនឹងចំណូលបាទចំណូលបញ្ហានេះគឺមានច្រើនបាទគឺមានច្រើនដែលគេយកមកធ្វើជាឃ្លាភ្ជាប់នៅក្នុងការភ្ជាប់ពីលំនាំបញ្ហាមកកាន់ចំណូលបញ្ហាហ្នឹងណាបាទ
កាលណាដល់ពេលដែលយើងកត់ខ្លឹមសារប្រធានមកចូលប៉ុន្តែយើងអត់បានប្រើប្រាស់នៅសំនួនឃ្លាអត់បានប្រើប្រាស់នៅឃ្លាភ្ជាប់របស់វាទេវាធ្វើឲ្យចំណុចពីលំនាំបញ្ហាមកកាន់ចំណុចបញ្ហានេះវាហាក់បីដូចជានៅឃ្លាតឆ្ងាយពីគ្នាបាទវានៅឃ្លាតឆ្ងាយពីគ្នាចន្លោះរបស់វាគឺវាហាក់បីដូចជាអត់ពាក់ព័ន្ធគ្នាសោះអញ្ចឹងដើម្បីឲ្យលំនាំបញ្ហាឈានមកចូលចំណុចបញ្ហាអានទៅវាពីរោះស្ដាប់អានទៅវាមានភាពពាក់ព័ន្ធគ្នារដឹកអញ្ចឹងគេត្រូវប្រើប្រាស់ឃ្លាភ្ជាប់បាទយើងមិនមែនកត់ខ្លឹមសារប្រធានចូលឡើងវិញដោយមិនប្រើប្រាស់ឃ្លាភ្ជាប់ទេណាអញ្ចឹងយើងត្រូវប្រើប្រាស់ឃ្លាភ្ជាប់តែឃ្លាភ្ជាប់នោះវាមានអីគេខ្លះបាទវាមានពាក់ព័ន្ធនឹងចំណុចនេះហើយទៅមានណាមានអីហ្នឹងបងអូនដាក់តាមហ្នឹងទៅអាស្រ័យហេតុនេះហើយទៅមានបាទព្រោះតែបែបនេះហើយទៅមានយ៉ាងម៉េចហេតុនេះហើយទៅមានណាព្រោះតែយ៉ាងនេះហើយទៅមានដោយមានគោលបំណងបែបនេះអីចឹងទៅអញ្ចឹងវានៅមានច្រើនហើយមិនមែនបានន័យថាគ្រូទៅប្រើទាំងអស់បានទេតាបានប្រើទៅតែប្រែប្រួលតែបើសិនជាបងអូនពិបាកទេតែបើសិនបងអូនពិបាកទេបងអូនទិញតែមួយឲ្យចាំទៅណាចាំតែចំណុចណាមួយមករហូតទៅប្រើគ្រប់តែប្រធានទៅក៏វាមិនជាបញ្ហាដែរបាទដើម្បីកុំឲ្យយើងពិបាកអញ្ចឹងណាតែនេះគ្រាន់តែបង្ហាញពីរបៀបមួយចំនួនឃ្លាមួយចំនួនសំណួនមួយចំនួនដែលយើងអាចយកវាទៅប្រើប្រាស់នៅក្នុងសំណេរតែសេចក្តីរបស់យើងឲ្យកាន់តែមានភាពល្អប្រសើរបាទហើយចំណោទបញ្ហានេះវាគឺជាប្រភេទចំណោទតាក់ទងជាមួយនឹងប្រធានតែសេចក្តីបែបអត្ថាធិប្បាយពន្យល់ដែលយើងធ្លាប់បានរៀនណាមួយសប្តាហ៍កន្លងមកហើយណាអញ្ចឹងអានេះគឺអត់មានតាក់ទងជាមួយនឹងប្រធានវិភាសាឬមួយក៏ប្រៀបធៀបអីទេគឺជាចំណោទមួយតាក់ទងនឹងប្រធានពន្យល់ហេតុអីដោយសារតែយើងកំពុងតែរៀនតាក់ទងនឹងប្រធានតែសេចក្តីអត្ថាធិប្បាយបែបពន្យល់អញ្ចឹងបងប្អូនត្រូវប្រយ័ត្នណាចំណោទហ្នឹងណាចំណោទមានច្រើនបែបច្រើនយ៉ាងតើប្រធានខាងលើនេះមានអត្ថន័យនិងខ្លឹមសារយ៉ាងដូចម្តេចខ្លះអញ្ចឹងយើងចោទទៅលើប្រធានតែម្ដងនេះចោទទៅលើប្រធានតែម្ដងចោទទៅលើប្រធានណោះតើទស្សនៈដែលបានពោលខាងលើនេះមានតម្លៃអប់រំអ្វីខ្លះបាទមានតម្លៃអប់រំអ្វីខ្លះយើងមានអីទៀតតើសុភាសិតដែលបានលើកឡើងខាងលើមានអត្ថន័យន័យចំនិងន័យធៀបយ៉ាងដូចម្តេចខ្លះបាទយ៉ាងដូចម្តេចខ្លះតើប្រធានខាងលើមានអត្ថន័យយ៉ាងដូចម្តេចតើពាក្យស្លោកដែលបានពោលមកខាងលើនេះបង្កប់តម្លៃអប់រំអ្វីខ្លះអញ្ចឹងយើងចោទបាទហើយការចោទនេះមិនមែនបានន័យថានៅរឹងស្ដោកទេណាមិនមែននៅរឹងដដែលទេគឺបងអូនអាចប្រែប្រួលទៅតាមប្រភេទប្រធានបទដែលបងអូនអាចជួបបានណាអាចជួបបែបម៉េចឆ្នៃបែបម៉េចសរសេរបែបម៉េចអានឹងគឺបងអូនរិះរកប្រើភាពប៉ិនប្រសប់ប្រើភាពឆ្លៀសវៃរបស់បងអូនក្នុងការសរសេរណាអញ្ចឹងអានេះគឺជាវីដេអូមួយទៀតដែលលោកគ្រូផ្ញើទៅបងអូនបន្ទាប់ពីចំណុចមួយដែលយើងរៀនតាក់ទងជាមួយនឹងគម្រោងតែសេចក្តីអត្ថាធិប្បាយបែបពន្យល់ចំបាទអញ្ចឹងបងអូនយកវាទៅមើលហើយពិចារណាត្រេះរិះគិតឆ្វេងយល់បន្ថែមដោយសារតែថ្ងៃនេះយើងអាចបានរៀនក្នុងក្រុមទេអាចបានតម្លាក់មិត្តឲ្យទេប៉ុន្តែលោកគ្រូផ្ញើវីដេអូនេះទៅបាទអញ្ចឹងអរគុណបាទអរគុណ